ចាសសួស្តីលោកអ្នកនាងមនស្សស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានចាសថ្ងៃនេះនាងខ្ញុំខិរតនាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃសុក្រ 8រោចខែបុស្សឆ្នាំវកអត្តស័កពុទ្ធសករាជ 2535ហើយ ព័ត៌មានរឿងខ្មែរភិកបញ្ចប់នៃបទសម្ភាររវាងលោកហងចក្រាបារមីនិងលោកសាទមហារីស្ដីពីការសិក្សានៅមជ្ឈមណ្ឌលវឹកវើងខៅអ៊ីដាងប្រទេសថៃដែលមានប្រជាពលរដ្ឋគ្រប់ជាតិសាសន៍ចូលសិក្សាតាមដោយភិកបញ្ចប់នៃបទសម្ភាររបស់លោកខេងខេមរៈជាមួយកញ្ញាទេពសសីណាស្ដីពីបញ្ហានៅក្នុងសង្គមខ្មែរនាពេលបច្ចុប្បន្នរួចហើយនេតិតន្ត្រីប្រចាំថ្ងៃបន្តមកទៀត នេតិប្រពុទ្ធសាសនារៀបរៀងដោយលោកនួនសុខវាងតាមដោយនេតិប្រវត្តិសាស្ត្រខ្មែរប្រចាំថ្ងៃសុខរៀបរៀងដោយលោកមីសុភីរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនេតិពីនេះពីនោះរៀបរៀងដោយលោកសានសវិតចាស់ជីវិតធម្មនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃរៀបរៀងដោយលោកមាសវណ្ធា បាទសមគុណអ្នកស្រីខីវរតនាជម្រាបសួរអស់លោកនាយនសាវិជូខ្មែរពិភពលោកជាទីគោរពរាប់អានព័ត៌មានរឿងខ្មែរសម្រាប់ថ្ងៃសុក្រ 25ខែមករាឆ្នាំ2017នេះរួមមានដំណឹងថាគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតនៅមិនទាន់មានដំណ័យថាអ្នកណាជាជនបរទេសក្នុងបញ្ជីឈ្មោះបោះឆ្នោតដំបូងជាង7លានអ្នកនៅឡើយទេនេះបើតាមលោកមានសតិអគ្គលេខាធិការរងនៃគណៈកម្មាធិការជ្រៀបចំការបោះឆ្នោត លោកមានសតិអគ្គលេខាធិការរងនៃគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតបាទសូមស្ដាប់ព័ត៌មានពិស្ដារីកាដោយអ្នកស្រីនៅរេសាលោកមានសតិអគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានលើកឡើងថាគួរជបមិនទាន់វាតម្លៃថាអ្នកណាម្នាក់ជាជនបរទេសនៅឡើយទេនៅក្នុងបញ្ជីបោះឆ្នោតដំបូងជាង7លានអ្នកលោកមានសតិបានឲ្យដឹងក្នុងសន្និសីទសារព័ត៌មានការពិគ្រោះថ្ងៃទី15ខែមករាឆ្នាំ2006ថាមិនទាន់វាតម្លៃថាអ្នកណាមួយ
ដែលមានចុះឈ្មោះហើយសូមគុំនិយាយលុបឈ្មោះជនបរទេសបើដឹងជនបរទេសនោះក៏ជបោចាត់ការបាត់ទៅហើយលោកបន្តថាក៏ជបោចុះឈ្មោះប្រជាពលរដ្ឋខ្មែរដែលមានគ្រប់លក្ខខណ្ឌដើម្បីមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតពាក់ព័ន្ធបណ្ដឹងវិញលោកម៉ៅសុភិរិទ្ធអគ្គលេខាធិការរងក៏ជបោបានមានប្រសាសន៍ថាកិត្តិកម្មថ្ងៃទី 8 ប្រាំបួនបណ្ដឹងអ្នកបណ្ដឹងជំទាស់មាន 7 រយ 50 ប្រាំបួនអ្នកក្នុងនោះគូច្បោក៏បានបដូរនៅទេវិធីសម្រាប់ដោះស្រាយបណ្ដឹងជំទាស់ផងដែរលោកមានសតិស្មារតីគូច្បោបានបានដឹងទៀតថារបៀបដោះស្រាយបណ្ដឹងនៅថ្នាក់គូច្បោមានរយៈពេល 5 ថ្ងៃក្នុងការដោះស្រាយ 3 ថ្ងៃកន្លងមកគូច្បោពឹងផ្អែកទៅលើអង្គច្បាប់ដូច្នេះហើយកាលណាមានអង្គច្បាប់គ្រប់គ្រាន់ សម្រាប់យកសម្រាប់3ថ្ងៃកន្លងមកបានចូលរួមតិចបំផុតហើយនៅថ្ងៃទី3នៅថ្ងៃទី3ថ្ងៃដល់ថ្ងៃទី3គឺថ្ងៃទី11តិចខាងមែនទែនអ្នកដែលបានចូលរួមជាពិសេសគឺបណ្ដឹងនៃសូនចិត្តមួយដល់សូនចិត្តប្រាំដើមបណ្ដឹងមិនមកតម្លាងក៏មិនបានមកដែរពេលហ្នឹងយើងបោះសារបណ្ដឹងដោយមានតែចុងចម្លើយហើយអវត្តមានគឺកំបាំងមុខរបស់ដើមបណ្ដឹង ទីទូទៅចុងចម្លើយចូលរួមក៏មានចំនួនទៅដែរលោកថាមុននឹងផ្លាស់ប្តូរយន្តការដោះស្រាយបណ្ដឹងគូច្បោបានពិនិត្យលើបទបញ្ជានិងនីតិវិធីដែលបានដាក់ជូនភាគីពាក់ព័ន្ធកន្លងមកហើយភាគីពាក់ព័ន្ធបានយល់ព្រមផងដែរមូលហេតុដែលគូច្បោសម្រេចប្តូរនីតិវិធីជាសាធារណៈទៅ ជាការដោះស្រាយបែបសង្ខេបនោះដោយសារតែមានបណ្ដឹងច្រើនហើយការដោះស្រាយបណ្ដឹងសាធារណៈត្រូវចំណាយពេលវេលាច្រើនតាមនីតិវិធីខណៈដែលគូច្បោមានរយៈពេលតែប៉ុន្មានថ្ងៃប៉ុណ្ណោះលោកបន្តថែមថាការដោះស្រាយបណ្ដឹងនៅគូច្បោមានពីរយ៉ាងដែលភាគីពាក់ព័ន្ធបានយល់ព្រមគឺដោះស្រាយបណ្ដឹងតាមសាវនាការជាសាធារណៈនិងដោះស្រាយបណ្ដឹងតាមសាវនាការសង្ខេបដោយយល់ឃើញពី
ដោយសារតែការដោះស្រាយប្រើរយៈពេលយូរហើយមិនដឹងពាក់ព័ន្ធតែអង្គច្បាប់នោះគោច្បាប់បានសម្រេចដោះស្រាយតាមសាវនាកៈសង្ខេបដោយឡែកតទៅពាក្យបណ្ដឹងសុំលុបឈ្មោះអ្នកបោះឆ្នោតគឺគោច្បាប់ចាំលទ្ធផលពីក្រសួងមហាផ្ទៃសិន អ្នកនាំពាក្យគូច្បងលោកខំពធាបានដឹកឡើងថាគូច្បងកំពុងរងចាំលទ្ធផលពីក្រសួងមហាផ្ទៃពាក់ព័ន្ធការស្នើឲ្យស៊ើបអង្កេតនិងពិនិត្យភាពត្រឹមត្រូវអត្តសញ្ញាណរបស់ពលរដ្ឋក្នុងករណីបណ្ដឹងសុំលុបឈ្មោះអ្នកបោះឆ្នោតចេញពីបញ្ជីឈ្មោះដំបូងតាមពិតគូច្បងបានស្នើឲ្យប៉ុន្តែដោយសារមិនទាន់មានចម្លើយ ពីខាងអាសូមាផ្ទៃអញ្ចឹងយើងអត់តនយាយជាផ្លូវការទេណាបាទប៉ុន្តែបានតែតងគ្នាបានធ្វើការជាមួយនេះហើយប៉ុន្តែអត់តនមានចម្លើយពីព្រោះខាងមាផ្ទៃលោកឆ្លើយថាលោកត្រូវការពេលវេលាបាទលោកបន្តថាក្នុងករណីដែលក្រសួងមហាផ្ទៃផ្ដល់ចម្លើយពាក់ព័ន្ធការស្នើរបស់គូច្បងឲ្យស៊ើបអង្កេតនិងពិនិត្យលទ្ធភាពត្រឹមត្រូវអត្តសញ្ញាណរបស់ប្រជាពលរដ្ឋក្នុង ករណីមិនដឹងសូមលោកឈ្មោះអ្នកបោះឆ្នោតចេញពីបញ្ជីបោះឆ្នោតដំបូងមានភាពយឺតយ៉ាវនោះគោច្បងមិនអាចលុបឈ្មោះអ្នកបោះឆ្នោតចេញពីបញ្ជីបោះឆ្នោតដំបូងនោះទេលោកបន្ថែមថាបើសមីខ្លួនអ្នកប្តឹងមិនសុខចិត្តអាចប្តឹងទៅក្រុមប្រឹក្សាធម្មនុញ្ញព្រោះក្រុមប្រឹក្សាធម្មនុញ្ញមានរយៈពេល10ថ្ងៃក្នុងការទទួលនិងដោះស្រាយពាក្យបណ្តឹងច្រើនជាងគោច្បង លោកសង្ឃឹមថាក្រុមប្រឹក្សាធម្មនុញ្ញនឹងជួយរកយុត្តិធម៌ទាំងឡាយដែលពាក់ព័ន្ធបណ្តឹងសុំលុបឈ្មោះសូមបញ្ជាក់ថាគោច្បងបានបិទផ្សាយបញ្ជីឈ្មោះបណ្ដោះអាសន្នជាលើកដំបូងនៃឃុំសង្កាត់ទូទាំងប្រទេសបានធ្វើឡើងកាលពីថ្ងៃទី3ខែមករាឆ្នាំ2017ចំនួន7លាន 300,000 5,001,500ដល់ពីរនាក់និងបញ្ជីឈ្មោះអ្នកដែលត្រូវលុបចេញជាង 6,000ហើយការប្រឹងតវ៉ាឬប្តឹងជំទាស់លើបញ្ជីបោះឆ្នោតដំបូងទៅក្រុមប្រឹក្សាឃុំសង្កាត់វិញមានរយៈពេលដល់ថ្ងៃចាប់ពីថ្ងៃទី4ដល់ថ្ងៃទី14ខែមករាចំណេញខ្ញុំនៅរដ្ឋាភិបាលវិជ្ជាគមាពិភពលោកធ្វើសេចក្តីរាយការណ៍បានលោកដិនប្រធិប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធបានទទួលឲ្យលោកហ៊ុនសែន ប្រមុខរដ្ឋាភិបាលខ្មែរជួយស្វែងរកយុត្តិធម៌បន្ទាប់ពីតុលាការបានសម្រេចដោះលែងលោកឲ្យនៅក្រៅឃុំបណ្ដោះអាសន្នកាលពីសប្ដាហ៍មុនសូមស្ដាប់លោកជ័យជីដែនរាយការណ៍នេះមន្ត្រីគណៈបកសង្គ្រោះជាតិនិងជាប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកដិនបុធីបានទទូចឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជួយស្វែងរកយុត្តិធម៌បន្ទាប់ពីតុលាការបានសម្រេចដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នកាលពីស
ដែលបានធ្វើឡើងនៅក្នុងសន្និសីទសាព័ត៌មានមួយ ករណីនេះនាំឲ្យលោកដិនពុទ្ធីជាប់ឃុំនៅក្នុងពន្ធនាគារខេត្តបន្ទាយមានជ័យទម្លាក់បទចោទទាំងស្រុងមកលើរូបលោកលោកដិនពុទ្ធីអំពាវនាវដូចនេះធ្វើឡើងនៅក្នុងសន្និសីទសាព័ត៌មានមួយដែលបានបង្ហោះនៅលើគណនីហ្វេសប៊ុករបស់ប្រតិជនមូលសវ៉ាតការពីថ្ងៃទី 14 ខែមករាឆ្នាំ 2017 លោកដិនពុទ្ធីរងការចោទប្រកាន់ប្រព្រឹត្តមិនបានបើកឡានបុកលោកឈៀនពិសិដ្ឋនាយរងប៉ុស្តិ៍នគរបាលអន្តរប្រវេសន៍ប្រចាំច្រកទ
ខ្ញុំជ័យជីដែនមជ្ឈុខ្មែរពិភពលោកធ្វើសេចក្តីរាយការណ៍បានប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិតស៊ូស្រុកជ័យសែនខេត្តព្រះវិហារបានសម្ដែងក្តីបារម្ភខ្លាចបាត់បង់ព្រៃឈើដែលពួកគេបានកិត្តិកម្មប្រឹងប្រែងការពារជាច្រើនឆ្នាំកន្លងមកនេះការព្រួយបារម្ភនេះកើតឡើងនៅពេលដែលក្រុមហ៊ុនមួយបានទទួលការអនុញ្ញាត ការពីខែមេសាឆ្នាំ2016កញ្ញាកានិការីកាបន្តរីនេះការពីពេលថ្មីៗកន្លងទៅទិន្នន័យរបស់អង្គការនាសានៅសហរដ្ឋអាមេរិកបង្ហាញថាព្រៃឈើនៅក្នុងប្រទេសកម្ពុជាកំពុងបាត់បង់លឿនខ្លាំងហើយកម្ពុជាស្ថិតក្នុងប្រទេសដែលមានអត្រាការកាប់ព្រៃឈើលឿនជាងគេបំផុតក្នុងពិភពលោកតំណាងសហគមន៍ឃុំតស៊ូគឺអ្នកស្រីហ៊ុតម៉ាលីឲ្យដឹងនៅថ្ងៃទី11មករាថាអ្នកស្រីក៏ដូចជាប្រជាពលរដ្ឋផ្សេងៗទៀតកំពុងតែមានការព្រួយ
ឆ្លើយតបចំពោះការចោទប្រកាន់នេះបានទេនៅថ្ងៃទី16មករាប្រធានមន្ទីរកសិកម្មខេត្តព្រះវិហារលោកពីងត្រីដាមានប្រសាសន៍ថាលោកធ្លាប់បានចុះទៅណែនាំក្រុមហ៊ុនសំអឿនសុវណ្ណម្ដងមកហើយក្រោយពីមានអ្នកភូមិបានឲ្យដឹងថាមានអ្នកលួចចូលទៅកាប់ឈើនៅតំបន់ដីសម្បត្តិសេដ្ឋកិច្ចលោកបញ្ជាក់ថាក្រុមហ៊ុនសំអឿនសុវណ្ណបានទទួលការអនុញ្ញាតឲ្យកាត់ប្រមូលផលអនុផលព្រៃឈើតែ12%នៃចំនួនផ្ទៃដីសម្បត្តិសង្គមក
មន្ត្រីផ្នែកតស៊ូមតិរបស់អង្គការពន្លកខ្មែរដល់កំពុងសកម្មធ្វើការជាមួយសហគមន៍ការពារព្រៃឈើលោកពឹកសោភ័ណ្ឌក៏សម្ដែងការព្រួយបារម្ភចំពោះការបាត់បង់ព្រៃឈើដែរលោកបានរិះគន់អាជ្ញាធរខេត្តព្រះវិហារចំចំនិងក្រសួងកសិកម្មថាការអនុញ្ញាតឲ្យក្រុមហ៊ុនកាត់ប្រមូលផលអនុផលព្រៃឈើនៅតំបន់ដីសម្បត្តិសង្គមមកកិច្ចក្នុងស្រុកឆែបនិងស្រុកជ័យសែននោះគឺខុសនឹងសារចរណែនាំរបស់រដ្ឋាភិបាលកន្លងដែលចង់ឲ្យ
ដែលរូបថតដោយផ្កាយរណបបង្ហាញពីទស្សនវិជ្ជាប្រៃឈើដែលគ្របដណ្ដប់នៅប្រទេសកម្ពុជាចន្លោះពីឆ្នាំ2001ដល់2014តាមរយៈរូបភាពនោះផងដែរកម្ពុជាបានបាត់បង់ប្រៃឈើអស់ចំនួន14លានហិកតា គឺស្មើនឹងដបួនក្បៀបបួនភាគរយអង្គការដដាលឲ្យដឹងទៀតថាប្រៃការពារក៏ត្រូវបានគេកាប់បំផ្លាញឲ្យយ៉ាងច្រើនដែរក្នុងរយៈពេលជាងមួយទសវត្សរ៍កន្លងមកនេះនាងខ្ញុំឈុំកានិកាវិទ្យុខ្មែរពិភពលោកផ្សាយចេញពីសហរដ្ឋអាមេរិកលោកអ្នកនាងបានស្ដាប់វិទ្យុខ្មែរពិភពលោកជាទីមេត្រីព័ត៌មានខ្មែរនៅពេលនេះសូមបញ្ជប់តែត្រឹមនេះសូមអគុណនិងជម្រាបលា ចាក់ក្នុងវគ្គការដំណើរថ្ងៃនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលោកហុនចក្រាបារមីនិងលោកសាទមហារីខ្មែរពីរដ្ឋអូរីហ្គនស្ដីពីការសិក្សានៅមជ្ឈមណ្ឌលបុកវើនខៅអ៊ីដាំងប្រទេសថៃដែលមានប្រជាពលរដ្ឋគ្រប់ជាសាសន៍ចូលសិក្សាជំនាញដើម្បីងាយស្រួលស្វែងរកការងារធ្វើចាសសូមអញ្ជើញស្ដាប់ដោយតទៅ ហើយមានពេលរៀងចប់មានកូនសិស្សឬកូនសិស្សយើងស្ដាប់ណាបាទបញ្ចប់សាលានឹងកូនសិស្សនឹងនៅរស់នៅនឹងដដែលឬមកចេញទៅប្រកបអាជីវកម្មផ្ទាល់ខ្លួនរៀងខ្លួនបាទល្អណាស់ល្អណាស់សំណួរកាលណារៀងចប់ហើយអ្នកខ្លះត្រូវបាន ปนิชกรไทยอ่ะเนี่ยได้เกี่ยมีกรมพลมีจํานวนเกี้ยนี่มาช่วยเจ้าที่ศาลานั้นก็มีได้โอเคนี่ตามวิชาชีวะอย่างเดิมนะบุคคลนามก็ได้ฟิตจมวยหน้าบิสเนสบ่เกี้ยนเนาะบ่แอ้งคามาชินจังหาโรงจักรนาได้เตะต่อมาชินนี่มาช่วยเด้อเติ้ล
ទៅទៅថៃអង្គសញ្ញាអីចឹងមកទៅថៃណាទៅទៅនឹងទៅមកនៅក្នុងគ្នាអស់គេប្រាក់ខែបន្តិចទៀតប៉ុន្តែវាច្រើនសម្រាប់អ្នកអស់នេះហើយមិនចឹងរៀនអស់លុយអូខេអូខេយើងយើងមើលសំណួរមួយទៀតត្រង់ថាតើក្នុងយើងលោកធ្លាប់រស់នៅទម្រង់ខែដានទេកាលពីសម័យយើងទៅបាត់បួនបាទអូខេបើលោកធ្លាប់រស់នៅទម្រង់ខែដានដូចគ្នាដូចយើងនិងខ្ញុំទាំងអស់គ្នាហ្នឹងក៏ខ្ញុំចង់សួរថា ในสับไงนั่งได้กระปุงแต่กระปุงกระปุงบานแต่ตัวบอกว่าไปเจ็บปวดเจริญรอดไงนะแต่ตามจิตจิตเชิงเชิงในกิจจังเจอบอกเรียนสดในขนมในมัชฌิมดูเขาดังตาเนี่ยเมียนประมาณตกซ้อนในขนมประมาณเปอร์เซ็นต์ในขนมในเด็กจับได้ปีแบบมาได้มือแล้วมาได้เราอ่ะ มันน้องที่มันน้องที่เนี่ยเตลโฟนไม่ได้ดูจวบเตลโฟนจวบเตลโฟนจวบโอเคจังยิ่งจังเสียงจังชัวร์ใครวิ่งไม่ชัวร์เวงแต่มีเนี่ยบอกโอ้ไปเจ็บปวดยิ่งได้ยิ่งเดือดชัวร์รุ่นในข่ายดังนั่งกีตาร์ยิ่งดังเลยท่าจำนวนข่ายดังมีจำนวนมันนี่ประมาณมันตัวได้จังมันนี่อเมริกจังแต่ในกรุ๊ปเตสต์เต้ยในซอฟต์แวร์ซอฟต์ติ๊กติ๊กจำนวนรุ่นมากแต่ปัจจัยยิ่งจังดังท่ามีประมาณ มีจำนวนประมาณเปอร์เซ็นต์ในในตัวเซ็กโตมาเรียนในขนมมัชฌิมดลในยุคตัวต่างๆจำนวนมัชฌิมดลยังไอ้เปรี้ยเทียบบ้านเนี่ยเปรี้ยเทียบบ้านเพื่ออะไรยังกระไรจำนวนโชคลายจำนวนบ้านเพื่ออะไรสำหรับตั้งเป็นไงจับดามบ้านหมอได้องค์การสัตว์จิตได้องค์การปกครองโดยกฎบ้านมัชฌิมดล อันนั้นสักซ่าเรื่องโซนนั้นคือการยิงอาชนะมัดท่าปีสมัยยุคในข่าวดังจำนวนมาเพย์การจำนวนอะไรนั่งยิงบานประมาณเท่าไรปีจำนวนมาเพย์เมื่อเท่าไรยังจ่อเอาไว้เวทจราเป็ดโอเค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 
bóng để khi chúng mình là bóng của cái đầm bàn ở nông thất tại cái để kiểu bóng thả thì vót này ở nông này nè ok họ này thư flow thư skin thư ấy này này nó có cái miếng mà tà la bất kỳ tờ nông chúng rung nông tầm mưu viên mạnh tha triệt chiếc tức đây là bóng thấy ấy bình nó là đại lần kia bánh thả kia và họ hở sắp ngay nó kỳ xong thay nó cứ bởi miếng tầm bay ở kia tám một chùm niên mùi mưu để miếng sót nào nâng hài mình mưu để ban cho chúng của chị hỏi cho chúng mua ban bay còn nè nhắc để cho chúng hai con này chúng mua nó để mình ai mình toàn ban cho là không não nó mình toàn vào viên là bọc luôn nó nè nâng ban trăm tại cho chúng mua thì thử lắp vào luôn nước ra cầm bay đi cả lấy cầm ai có ai đi ok mình nên chia cầm lấy được chứ ở đây chắc mình ăn đi thôi mình ăn đi ở thế này cái máy bay thì ai quay nó thì ai bay phi nó quay trăm cái liên trọng mấy mà một cái bay xe đó ô tao apply ok nhá dừng cái chỗ này chúng ta tỏ biết nữa và cái này dừng tao register cho chúng mua apply không cho liên một cái chuyện này ok họ đặt chúng mua sắp bay đang phi lủng nâu thành thiết chat can email rư có telephone chẳng máu ok rồi ra anh chơi là bên cho cái áo receipt riêng mùi cắn họ lên là bọn này ai lên phần này nhìn đấy xem này chưa lót tàu bên chứ rí em nè đây kia có phương hồi riêng ca nào bị chọc cái này để ếp ban sẽ chỉ bị khai thái nè na đây kia mà chưa bị xả lá tóc chất tàu xuôi và tàu tới nè đây mình tàu tới tàu này ná tàu quyền tàu chọc hai nè ai ban nhà bác hai tàu rô ca như thế ok rô từ nhà bác tàu hàng kì mình nên chứ mình nên nấu chè chân trái nè mình tì ba ô tê mà à sức khăn con tăng không nhà chùm lo ok cái tê là phong kì email chè phong kì nhà bắt ai mà ở chỗ cuốn hả mẹ thôi chỉ dùng đây xì rung trăng với thằng mơn tôi chung kịp luôn mấy mẹ trăng thế ở chỗ thì xì xẹp ok chung đó mà mắt đi cho con là xưa thà ta còn ăn có cho tầm nê à lâu nên mẹ tầm nê đôi chị mình nguyên ca nghe thơ bạn tiện thẳng chân ngăn thẳng tầm nê ba mình nguyên ca nghe thơ bạn nê thẳng tầm nê và lâu khiêm xưa mà bạn đi thêm tiết thà nơi nước rớt thà bị ba khmai rư con tọp hiên khmai nơi chị đá nó có bán chị đi tiết
nè về đâu dương tập ngày như thế rồi đặt ra thành nuôi nó nghe trong thế xuống tầm trầu ở dưới ha khmer na đây kì nguyên tê về liệt tích cu kì lưỡng hạ na cốt thư mấy hồi đi ở trầm rác hạ nó kịp đằng còn khmer na đây kì là vui đừng riêng gặp tia riêng ấy nó mình nè bắt đăng kì như vậy sợ đó tới ở xuôi dưới á chứ năm mà qua mà mua ra hấp thấp mùi khi ông từ từ phơi mùi cắt tiền cố là hốt tập đó ở đây nè tập đang tao lần về nha ờ tăng chân lo lên món này chứ ấy cái lo nó thôi mình đang uống xì ho thế có bao nhiêu tí mà chỉ từ chơi với thằng nó vua đang về về đây sắp xây nè sắp xây nóng lên cầm phê cả lô đi đi sang cô bỏ thằng đó ở đây con cô bỏ ở đây con cô bỏ được chân bản chân mà này là miền này là cũng nuôi mấy nhá nè lâu chia tay nó nè là đăng thì đăng đâu còn nè để mình đăng nơi thì mình đăng nè là đăng nè là cứ thắng anh mình tự riêng thấy chứ anh ở trẻ to trên lon bon đó anh tự riêng nó cháu con cháu cháu bà là mới không đẹp vì để thu con tự riêng luôn đấy của ông mà thắt đây tự riêng này lâu rồi bà phun cái con tí bấy là mới anh ấy chấm bay khai ở đó người đấy đăng đấy con nè háo có cầm lịch cao rồi còn miên này ហើយខ្ញុំអ្នកយកទៅបោះអូខេគេពីជូនកូននៅទៅមានតែអីចឹងអើខ្ញុំមិនចង់សួរវិញទៀតទេព្រោះគាត់ថាតាណាតែសួរវាចេះតែក្តៅម៉ាស៊ីនឡានចេះតែឆេះយូរយូរចេះក្តៅម៉ាស៊ីនចេះទៅមុខដល់ទៅដល់អញ្ចឹងហើយខ្ញុំចង់សួរភាកច្រើនដែលបាទ ស្រីប្រុសស្រីប្រុសដូចគ្នាស្រីប្រុសនឹងជឿអីគំនិយាយើងគំនិយាយពីរឿងស្រីប្រុសយើងនិយាយពីកូនសិស្សវិញទៅកូនសិស្សហ្នឹងនិយាយទៅកន្លែងណាឥឡូវខ្ញុំនិយាយពីទីនឹងដែលរៀនមកចូលមកហ្នឹងជិះពិសេសគឺជឿអីបាទកូនសិស្សដែលទៅរៀនជំនឿជាតិនៃកូនសិស្សដែលបានចូលរៀនអាឡូវនេះកំពុងដែរដូចជិះបញ្ចប់អាដែងសិក្ខាកងតាំងផងហ្នឹង โอเคจำนวนที่ที่ได้ประมาณนี้จ้ะบ่าภาคจราวนี่มาในถ้าจุนจิตไทยเนาะดอลต่อ60%นะโอ้ภาคจุนจิตไทยแต่นูนี่สิพิเศษคือหัดไทยหาขมาภาคเนี่ยแดบ่าๆหัดไทยหาขมาขมาสรินขมาบุรีรัมย์ขมาชลบุรีบ่าจังบ่าในถ้า 60% ហើយមានយួនក៏មានមានខ្មែរមានលាវក៏មានអីចឹងទៅហើយបើនិយាយពីរឿងខ្មែរមកបានប្រមាណ%ដែរប្រមាណ%ដែរខ្ញុំគិតថាមិញវាអស់ 60% ហើយទៅលើអាដែរណែឆៃឯកឯងហ្នឹងបាទខ្មែរយើងខ្ញុំគិតថាវាអាចនឹងបាន 2% ដែរអូដល់ 2% ដែរក្នុងចំណោមស្ដប់វិញយើងមាន 2% ដែរអញ្ចឹងប៉ុន្តែខ្មែរហ្នឹងយើងមិនដឹងថាខ្មែរនៅក្នុងខេត្តណាខេត្តណាទេប៉ុន្តែវាមកពីក្នុងមកណាបាទ អើយនឹងឯងប៉ុណ្ណឹងបានចម្លើយប៉ុណ្ណឹងទទួលយកបានតើលោកមកឲ្យដើរស៊ីផ្លែជ្រៃនឹងដើរអាចតែនឹងមានយុបល់អ្វីនឹងអនុសាសន៍អ្វីអំពីនឹងជូនបបអូនយុវជនខ្មែរនៅថៃក្តីនៅណាគេកោះកន្លងគលៀតទៅតាមជាដែនអីអាចអំពីនឹងឲ្យបងប្អូនប្រជាពលរដ្ឋយុវជនគេរៀនបានទេ เนี่ยคือเพื่อให้ท่านที่เพื่อเราได้บอกกันได้บอกตามปุ่มนี่คือเรื่องอันนี้อัดเงินเงินเองนั่งเพื่อที่โอเคก็โอเคเพื่อก็เพื่อจะกับบรรดาในขณะนี้ขณะวิศวกรรมไปถูกแล้วก็ได้ขยมในเย้จะแต่เมียนคลำซาฮัดอยู่นะยิ่งซื้อในขณะนี้ยิ่งเพียรขณะนี้โจ้ขณะวิศวกรรมไปผมรู้แต่เรื่องเมียนอนุสาไอ้หนึ่งจิมเรียบดาวบอกโอนอยู่บนขึ้นขึ้นมาเยี่ยงในเมียนเปลี่ยนกองผลิตกระลุงจิตจิตหนึ่งไอ้เปลี่ยนเดียว บันไทยมันปีกาได้เก็บบัตรนุ่งเตี้ยเต้เมื่อสมเจนบันไทยให้ยืนไปบันจับให้บันจับไปนั่งยำสาขาเนี่ยมาดองเตี้ยโอเคสาขากราวปีทอดโอเคสมเจนสมเจนบ่าเรื่องขยมนี่เดี๋ยวบานทำแต่เต้าบังกอบังกาบังกอบังกาเดี๋ยวบานมาด้วยไม่ได้เอาทาสักมาออรีเวลุ่มทีดับลายเจ๊งนะเดี๋ยวบานมาหาบ่าก่อนตอนใต้เท่าฉบับ ที่ประตูของเต้เวียจีระบ่อยู่อันโอเคนี่โดยเฉพาะบ่ซั่นน่ะខ្ញុំធ្វើការផ្សព្វផ្សាយវាលើកទឹកខ្មែរខាងយូអិនเนาะគេអនុញ្ញាតឬយូអិនเนาะគេមានភ្នាក់ងារបស់គេជាអ្នកផ្សព្វផ្សាយមិនខ្ញុំទេខ្ញុំក៏ស្នើសុំឲ្យគេបើកឲ្យនៅលោកចក្រាយល់ទេអូខេបើកបានហើយអញ្ចឹងបើលើកតែលើអត់
ắt miên sức ấy nâng bậc cô bậc cam tiêu nêu và phụ bậc chi bồ tát mai dương đền nữ đạch đạch nè là họ là hay là họ là hay nơi nơi thường thay đâu thế nữa nên hai bằng hai tam mo tam ấy hình chẳng hạn bằng ở trên dịp lâu ca cho chia cà phê ở rưu co chi vịt chú ở tới dịp lâu ca anh đang trong khó khăn mình lưu mình sẽ thờ kết sai hơi thì đã bật tam đà tam chạc tam chạc tam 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 chư tam đương tam sla hơi kết sai hơi nữa chúng mình lấy thờ bật kết sai hơi lưu của mình sức sai đá rưu mình rưu mình yếm chống khởi hình dây ba chẳng hình dây mà lưu chạc khá ấy nè à lâu nó mình mà chậm đối thì ba thơ nè thằng dự ân kì ba mòn trên cho hồ hai mà nó lấy cho biết chân bóng mà cho biết chân tóc mạch sai từ từ lên thằng nó lại đấy mà cho biết chân bóng ជំរាបលោកមកឆ្នាំជាងនេះណាបាទជំរាបមកឆ្នាំប៉ុន្តែមិនបានជំរាបក្នុងវិទ្យុខ្មែរពុកលោកអត់បានទេវាខុសច្បាប់របស់គេអញ្ចឹងមិនហ៊ានទេបន្តឥឡូវនេះគឺថាចង់កោគឺខ្ញុំបញ្ចប់គឺខ្ញុំចាក់ហើយពីព្រោះអីខ្ញុំមិនដែលបានជួបលោកទេយូរឆ្នាំហើយយូរខែហើយអញ្ចឹងខ្ញុំសុំមកជាស្រ័យណាអធិស្ឋានឬសុំទោសបើមានទោសឲ្យខ្ញុំមកកត្រកមក ខ្ញុំចាក់ខ្សែនៅក្នុងវិស័យផ្លែពុកលោកហើយដើម្បីឲ្យបងប្អូនយើងជ្រាបខ្លះពីព្រោះបាត់មកហើយនឹងយើងក៏ស៊ីផ្លែជ្រៃនឹងបាត់ខឹងសើណាស់ឥឡូវទើបតែមានត្រឡប់មកវិញនឹងខ្ញុំក៏ភ្ញាក់ផ្អើលដែរថ្ងៃហ្នឹងគឺជាមានប្រពៃណីឡើងអស់ណាហេប៊ីនូយៀបាទអូខេហេប៊ីនូយៀដែរខ្ញុំនឹងទៅតែនឹងមានអាយុជីវិតផ្សាយស្មៃឡើងវិញដែរពីថ្ងៃប៊ឺស្ដេខ្ញុំថ្ងៃទី 12ទៅនឹងគឺដល់ខែ1ថ្ងៃទី12នឹងខ្ញុំពិធីប៊ឺស្ដេឲ្យនៅមន្ទីរពេទ្យនេះហើយបាទនៅហោះស្ពីរ៉ុលណាឥឡូវនឹងខ្ញុំបានត្រឡប់មកដល់ផ្ទះវិញហើយពួកខ្ញុំនៅធ្វើប៊ឺស្ដេនៅលើក្រេតទេពួកខ្ញុំស្ដាយណាស់ក្រេតទេនឹងអញ្ចឹងខ្ញុំទៅធ្វើប៊ឺស្ដេនៅក្រេតទេបាទហ្នឹងបាត់ប៉ុណ្ណឹងទេធម្មតានេះមនុស្សចាស់ឆ្នាំ 600 ឬ 700 ឡានចាស់ចាស់ហើយណាលោកឲ្យមកហោរីនេះចិត្តទីចិត្តបីហើយអត់ដាទៅគ្នាឡានខ្ញុំជិះកាខ្ញុំទិញឡានហើយវាខុសដឹងដែរបានជារឿងមិនសិនដល់លោកទិញឡានត្រូវវាល្អបើកបានយូរអញ្ចឹងទៅគាត់បើកជាងខ្ញុំបាទអញ្ចឹងអរគុណច្រើនបាទសូមជម្រាបលោកអរគុណបានជួយសុខដឹកចម្រើននៅក្នុងឆ្នាំថ្មីហើយបន្តការ មកកាលដែលយើងប្រឹងធ្វើទៅមុខនឹងឲ្យបានកាន់តែច្រើនឡើងច្រើនឡើងបាទសុខភាពល្អបរិបូរណ៍បាទសូមជម្រាបលា